លោកគីមចុងអ៊ុនកើតនៅថ្ងៃទី8ខែមករាឆ្នាំ1983តែឯកសារខ្លះថាឆ្នាំ1984ខ្លះថា1982ដូច្នេះបើគិតពីវ័យរបស់លោកនៅពេលនេះចន្លោះពី36ទៅ38ឆ្នាំភាពមិនច្បាស់ការនេះដោយសារតែព័ត៌មានតាក់ទងទៅនឹងប្រវត្តិមេដឹកនាំផ្ដាច់ការរូបនេះត្រូវបានគេដឹងតិចតួចបំផុតលោកគីមគឺជាកូនទី2ក្នុងចំណោមបងប្អូន3នាក់ឪពុករបស់លោកឈ្មោះថាលោកគីមចុងអ៊ីលជាអតីតមេដឹកនាំកូរ៉េខាងជើងចំណែកម្ដាយឈ្មោះថាកូយ៉ុងហ៊ុយជាអ្នកចម្រៀងអូប៉េរ៉ាជីតារបស់លោកគីមចុងអ៊ុនគឺលោកគីមអ៊ីលសុងជាស្ថាបនិកប្រទេសកូរ៉េខាងជើងបងប្អូនទាំង3នាក់របស់លោកគីមចុងអ៊ុនដែលមានស្រីម្នាក់មានការបញ្ជាក់ថាបានទៅរស់នៅក្នុងប្រទេសស្វីសទាំងអស់មានរបាយការណ៍មួយនិយាយថាលោកគីមចុងអ៊ុនបានចូលរៀននៅសាលាឯកជនក្នុងប្រទេសស្វីសដោយប្រើឈ្មោះជូប៉ាឬប៉ាជូលពីឆ្នាំ1993ដល់ឆ្នាំ1998លោកគឺជាក្មេងអ៊ីនព្រៀនច្រើនជាសិស្សដែលមានទំនាក់ទំនងល្អម្នាក់ជាមួយនឹងមិត្តភ័ក្តិនិងជាអ្នកគាំទ្រកីឡាបាល់បោះប៉ុន្តែក្រោយមកមានការបញ្ជាក់ថាអ្នកដែលបានចូលរៀននៅសាលាភាសាអង់គ្លេសឯកជននោះគឺជាបងប្រុសរបស់លោកទេមានឈ្មោះថាគីមជុងជូលបន្ទាប់មកទៀតមានព័ត៌មានថាលោកគីមចុងអ៊ុនបានចូលរៀននៅសាលារដ្ឋក្នុងប្រទេសស្វីសវិញពីឆ្នាំ1998ដល់ឆ្នាំ2000លោកក៏មិនខុសពីបងប្រុសដែរគឺជាមនុស្សអ៊ីនព្រៀនច្រើនពិសេសគឺការតាក់ទងជាមួយនឹងក្មេងស្រីៗហើយក៏មិនរវល់ទៅនឹងរឿងនយោបាយដែរបើតាមឯកសារថ្មីបញ្ជាក់ថាលោកគីមចុងអ៊ុនបានរស់នៅក្នុងប្រទេសស្វីសតាំងតែពីឆ្នាំ1991ឬ1992គឺមុនការបញ្ជាក់ក្នុងរបាយការណ៍មុនៗត្បិតថាបានសិក្សានៅក្នុងប្រទេសស្វីសមែនប៉ុន្តែលោកគីមចុងអ៊ុនបានទទួលបរិញ្ញាបត្រចំនួន2ពីសាកលវិទ្យាល័យនៅក្នុងប្រទេសកូរ៉េខាងជើងទីក្នុងនោះមានបរិញ្ញាបត្ររូបវិទ្យានិងបរិញ្ញាបត្រយោធានៅសាកលវិទ្យាល័យ Kim Il Sung Military University ពាក់ព័ន្ធទៅនឹងជីវិតអាពាហ៍ពិពាហ៍លោកគីមចុងអ៊ុនបានរៀបការជាមួយនឹងអ្នកស្រីរីសូជូនៅក្នុងឆ្នាំ2009អ្នកស្រីរីកើតនៅចន្លោះឆ្នាំ1985ឬ89ចំណងអាពាហ៍ពិពាហ៍លោកមានកូនប្រហែល3នាក់ព្រោះថាពុំមានព័ត៌មានច្បាស់ការពីក្រុមគ្រួសាររបស់លោកទេងាកមកនិយាយពីការប្រឡូកនៅក្នុងឆាកនយោបាយលោកគីមចុងអ៊ុនប្រែក្លាយពីក្មេងមិនចាប់អារម្មណ៍ពីនយោបាយទៅជាមេដឹកនាំកូរ៉េខាងជើងក្រោយមរណភាពឪពុកនៅក្នុងឆ្នាំ2011តាមពិតអ្នកដែលគ្រោងតែងតាំងឲ្យធ្វើជាមេដឹកនាំកូរ៉េខាងជើងគឺលោកគីមចុងណាមទេដែលជាបងប្អូនម្ដាយទីទៃជាមួយលោកគីមចុងអ៊ុនក៏ប៉ុន្តែលោកគីមចុងណាមធ្លាប់មានបញ្ហាមួយចំនួននៅក្នុងនោះមានការបន្លំចូលប្រទេសជប៉ុនដោយប្រើលិខិតឆ្លងដែនក្លែងក្លាយជាដើមលោកគីមចុងណាមត្រូវបានគេសម្លាប់នៅក្នុងប្រទេសម៉ាឡេស៊ីកាលពីឆ្នាំ2017សង្ស័យថាចារកម្មកូរ៉េខាងជើងជាអ្នកធ្វើចុងក្រោយអ្នកស្នងតំណែងជាមេដឹកនាំកូរ៉េខាងជើងគឺលោកគីមចុងអ៊ុនព្រោះលោកមានអត្តចរិតប្រហែលទៅនឹងឪពុកលោកត្រូវបានរៀបចំទុកឲ្យបន្តតំណែងពីឪពុកតាំងពីចុងឆ្នាំ2010ហើយក្រោយឪពុកស្លាប់នៅថ្ងៃទី17ខែធ្នូឆ្នាំ2011លោកគីមចុងអ៊ុនក៏ត្រូវតែងតាំងជាមេដឹកនាំកំពូលកូរ៉េខាងជើងជាផ្លូវការលោកត្រូវតែងតាំងជាមេបញ្ជាការកងទ័ពកូរ៉េខាងជើងនៅថ្ងៃទី30ខែធ្នូឆ្នាំ2011និងទទួលបានមុខតំណែងធំៗជាបន្តបន្ទាប់ក្នុងជួររដ្ឋាភិបាលកូរ៉េខាងជើងក្រៅតែពីមេដឹកនាំប្រទេសដូចជាប្រធានគណៈបកពលករកូរ៉េខាងជើងនិងប្រធានគណៈកម្មាធិការកិច្ចការបរទេសរដ្ឋជាដើមនៅខែកក្កដាឆ្នាំ2012លោកគីមចុងអ៊ុនបានបង្ហាញឲ្យឃើញពីការផ្លាស់ប្ដូរគោលនយោបាយវប្បធម៌ខុសពីឪពុករបស់លោកតាមរយៈការចូលរួមនៅក្នុងការប្រគំតន្ត្រី Morenbong Band ជាការប្រគំតន្ត្រីលាយឡំជាមួយនឹងវប្បធម៌នៃប្រទេសលោកខាងលិចជាពិសេសគឺសហរដ្ឋអាមេរិកលោកគីមបានប្រើព្រឹត្តិការណ៍នេះបង្ហាញមុខភរិយាជាលើកដំបូងការផ្លាស់ប្ដូរទាំងអស់នេះមិនធ្លាប់មាននៅកូរ៉េខាងជើងទេកន្លងមកនៅក្នុងឆ្នាំ2012នោះដែរមេចុងភៅផ្ទាល់ខ្លួនលោកគីមចុងអ៊ុនដែលជាជនជាតិជប៉ុនមានឈ្មោះថា Genji Fujimoto បានទៅលេងនៅប្រទេសកូរ៉េខាងជើងហើយនិយាយថាហាងនានានៅក្នុងទីក្រុងឈុងយ៉ាងពោពេញទៅដោយមុខទំនិញនិងផលិតផលជាច្រើនហើយប្រជាជននៅតាមដងផ្លូវមើលទៅគួរឲ្យរីករាយណាស់
កូរ៉េខាងជើងបានផ្លាស់ប្ដូរច្រើនដោយសារតែលោកគីមចុងអ៊ុនជាមេដឹកនាំនៅក្នុងការកាន់អំណាចរបស់លោកមានសេចក្តីរាយការណ៍ដែរថាលោកបានប្រហារជីវិតនិងដកហូតមុខតំណែងមន្ត្រីជាន់ខ្ពស់ជាច្រើនរូបនៅក្នុងនៃពង្រឹងការគ្រប់គ្រងប្រទេសក្នុងចំណោមនោះក៏មានឪពុកមីរបស់លោកឈ្មោះថាចាងសុងថេកដែលគេជឿជាក់ថាមានតួនាទីយ៉ាងសំខាន់នៅក្នុងជំនាន់លោកគីមចុងអ៊ីលកាន់តំណែងហើយក៏ជាទីប្រឹក្សាជំនិតម្នាក់របស់ខ្មួយបង្កើតគឺលោកគីមចុងអ៊ុននេះឯងលោកចាងសុងថេកត្រូវបានប្រហារជីវិតនៅក្នុងឆ្នាំ2013ក្រោមបទចោទប្រកាន់ថាប្រព្រឹត្តអំពើពុករលួយនិងមានអរិយាប័ត្រមិនសមរម្យស្ថិតក្រោមការដឹកនាំរបស់លោកគីមចុងអ៊ុនលោកក៏បានផ្លាស់ប្ដូរនយោបាយផ្នែកសេដ្ឋកិច្ចផងដែរនៅឆ្នាំ2013វិធានការគ្រប់គ្រងសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយត្រូវបានប្រកាសដើម្បីបង្កើនស្វ័យភាពសហគ្រាសនិងផ្ដល់សិទ្ធិជាក់លាក់មួយចំនួនដើម្បីចូលរួមសកម្មភាពអាជីវកម្មដោយស្វ័យប្រវត្តិនិងបង្កើនឆន្ទៈនៅក្នុងការធ្វើការតាមរយៈអាទិភាពនៃគោលនយោបាយសេដ្ឋកិច្ចគោលនយោបាយសេដ្ឋកិច្ចអាទិភាពមួយទៀតគឺទាក់ទងទៅនឹងកសិកម្មដែលគោលនយោបាយនេះបានបង្កើនទិន្នផលច្រើនជាងមុនតែយ៉ាងណាមិញកូរ៉េខាងជើងនៅតែត្រូវបានអន្តរជាតិវិតម្លៃថាមានវិបត្តិស្បៀងអាហារដដែលចំពោះការបង្កើនប្រជាប្រិយភាពកត្តាដែលលោកគីមចុងអ៊ុនល្បីល្បាញកាន់តែខ្លាំងលើឆាកអន្តរជាតិគឺលោកជាមេដឹកនាំកូរ៉េខាងជើងទី1ដែលបានជួបចរចាជាមួយប្រធានាធិបតីសហរដ្ឋអាមេរិកលោកបានជួបជាមួយនឹងលោកដូណាល់ត្រាំដល់ទៅ3លើកលើកទី1នៅប្រទេសសិង្ហបុរីនាថ្ងៃទី12ខែមិថុនាឆ្នាំ2018លើកទី2នៅប្រទេសវៀតណាមថ្ងៃទី27-28ខែកុម្ភៈឆ្នាំ2019ទាំងពីរលើកនេះជាកិច្ចជំនួបចរចាផ្លូវការតែការជួបគ្នានៅប្រទេសវៀតណាមពុំទទួលបានលទ្ធផលដូចនៅប្រទេសសិង្ហបុរីទេចំណែកជំនួបលើកទី3គឺនៅថ្ងៃទី30ខែមិថុនាឆ្នាំ2019នៅតំបន់ព្រំដែនគ្មានយោធាកូរ៉េខាងជើងកូរ៉េខាងត្បូងក៏ប៉ុន្តែនោះគ្រាន់ជាការឆ្លៀតជួបគ្នាក្នុងពេលលោកត្រាំទៅប្រទេសកូរ៉េខាងត្បូងប៉ុណ្ណោះចំពោះកិច្ចជំនួបលើកដំបូងមានការព្រមព្រៀងលើដំណើរការរំលាយនុយក្លេអ៊ែរកូរ៉េខាងជើងទោះបីបច្ចុប្បន្នកំពុងជាប់គាំងតែវាក៏ជាសញ្ញាមួយបង្ហាញឲ្យឃើញថាលោកគីមចុងអ៊ុនបានគិតគូរកាន់តែខ្លាំងពីផលប្រយោជន៍ប្រទេសជាតិនិងប្រជាជនហ៊ានលះបង់កម្មវិធីនុយក្លេអ៊ែរដោយយកការលើកលែងទណ្ឌកម្មសេដ្ឋកិច្ចលោកគីមចុងអ៊ុនក៏បានជួបជាមួយនឹងប្រធានាធិបតីកូរ៉េខាងត្បូងមូនជេអ៊ិនជារឿងមួយមិនធ្លាប់មានក្នុងប្រវត្តិសាស្ត្រដែរកិច្ចជំនួបជាមួយនឹងកូរ៉េខាងត្បូងដើម្បីបង្ហាញគោលជំហររឹតចំណងមិត្តភាពឡើងវិញនិងលុបចោលចេតនាចង់បង្កហេតុនានាដែលធ្វើឲ្យប៉ះពាល់ដល់សន្តិភាពស្ថិរភាពនៅលើឧបទ្វីបកូរ៉េក្រោយកាត់ផ្ដាច់សាឈាមជាប្រទេសពីរផ្សេងគ្នាបន្ទាប់ពីសង្គ្រាមឆ្នាំ1950ដល់ឆ្នាំ1953លោកគីមចុងអ៊ុនក៏បានជួបបណ្ដាមេដឹកនាំផ្សេងៗទៀតតួយ៉ាងមានប្រធានាធិបតីចិនប្រធានាធិបតីរុស្ស៊ីដើម្បីរឹតចំណងមិត្តភាពឲ្យកាន់តែរឹងមាំមេដឹកនាំអន្តរជាតិចាប់ផ្ដើមវាតម្លៃលើលោកគីមចុងអ៊ុនថាលោកចាប់ផ្ដើមចង់ផ្លាស់ប្ដូរប្រទេសបន្តិចម្ដងពីរដ្ឋនុយក្លេអ៊ែរឯកាធ្លាប់តែរងការគំរាមកំហែងពីអន្តរជាតិទៅជារដ្ឋដែលមានទំនាក់ទំនងល្អជាមួយនឹងពិភពលោកវិញជារួមទោះបីលោកគីមចុងអ៊ុននៅវ័យក្មេងចូលកាន់តំណែងមេដឹកនាំទាំងគ្មានបទពិសោធន៍ក៏ប៉ុន្តែលោកក៏មានការទទួលស្គាល់ពីប្រជាជនកូរ៉េខាងជើងថាជាមេដឹកនាំខ្លាំងបានព្យាយាមកែប្រែគោលនយោបាយគ្រប់គ្រងប្រទេសគោលនយោបាយសេដ្ឋកិច្ចនិងបង្ហាញឲ្យពិភពលោកបានឃើញថាលោកគឺជាមេដឹកនាំដែលគួរឲ្យខ្លោចខ្លាចមួយរូប។